នៃមុននេះហើយឥឡូវនេះជាកិច្ចបន្តទៀតជាវេលានៃឱកាសដែលញាតិញោមទាំងអស់គ្នានឹងស្ដាប់នៅពធទេសនាជាបន្តនៅក្នុងវេលានៃឱកាសនេះអញ្ចឹងនៅក្នុងវេលានៃឱកាសនេះខ្ញុំបកណាអាត្មានឹងលើកសម្ដែងតកតងអំពីធម៌ពិចារណាញាតិញោមណាហ្នឹងហើយហើយញាតិញោមទាំងអស់គ្នាស្ដាប់ទៀងជាស្ដាប់ទាំងអស់គ្នាតើថ្ងៃនេះបដាយគុណបច្ចាអត្តការវត្តភ្នំចចកលោកសំដែងពីអីប៉ុណ្ណាហ្នឹងហើយក្រែងលោអញ្ជើញទៅផ្ទះវិញកូនចៅនឹងសាកសួរកូនចៅគេសួរថាម៉ែមិញហ្នឹងលោកលោកអាតហ្នឹងទេសពីអីហេដូចដូចមិនដឹងទេណាដូចជាផ្លេចបាត់ហ៎ណាចាំទៅសួរលោកថ្ងៃសិលទៅសួរលោកណាញោមណាឥឡូវផ្ទៀងស្ដាប់ទាំងអស់គ្នាប៉ុណ្ណាហើយស្ដាប់ហើយគិតស្ដាប់ហើយទេរិះពិចារណាទាំងអស់គ្នាព្រោះធម៌នេះសំដែងទៅដើម្បីឲ្យញាតិញោមទាំងអស់គ្នាគិតពិចារណាបើគិតឲ្យពិចារណាទាំងអស់គ្នាហើយដោយថ្ងៃនេះដោយអាត្មាលើកសំដែងតកតងអំពីការពិចារណាហ្នឹងព្រោះដោយពើខ្លះសង្កេតឃើញញាតិញោមខ្លះគាត់មិនបានគិតគាត់មិនបានពិចារណាទេព្រោះណាមិនបានគិតពិចារណាអំពីជីវិតរបស់ខ្លួនឯងហ្នឹងទេណាចុះហេតុអីបានជាអាត្មាសំដែងមកអញ្ចឹងញាតិញោមសំដែងថាញាតិញោមខ្លះអត់គិតអត់ពិចារណាព្រោះរាល់ថ្ងៃខ្ញុំកណាជាប់តែរវល់រឿងរស់ស៊ីបានអីមកពិចារណាអាយុជីវិតរបស់ខ្លួនឯងហ្នឹងហើយខ្ញុំកណាវាត្រូវការសបាយត្រូវការភ្លើតភ្លើនហឺហាហឹកហេអីហ្នឹងទៅប៉ុន្តែយើងនិយាយចំពោះព្រះពុទ្ធដីកាព្រះពុទ្ធលោកទ្រង់សម្ដែងព្រះពុទ្ធលោកទ្រង់សម្ដែងថានៅពេលណាបុគ្គលមិនបានពិចារណាមិនបានទេរិះគិតអំពីដំណើរនៃជីវិតរបស់ខ្លួនឯងព្រះពុទ្ធលោកប្រៀបធៀបថាបុគ្គលនោះគឺកំពុងតែមានអវិជ្ជាបិទបាំងអ្នកព្រះពុទ្ធលោកទ្រង់សម្ដែងអញ្ចឹងញាតិញោមអវិជ្ជានេះប្រៀបធៀបដូចជាភាពល្ងិតសូនឆឹងអញ្ចឹងញាតិញោមដឹងហើយល្ងិតសូនឆឹងមើលអីលែងឃើញហ่ะអញ្ចឹងមនុស្សយើងម្នាក់ម្នាក់ដែលញាតិញោមខ្លះដែលគាត់មិនបានគិតមិនបានទេរិះអំពីដំណើរជីវិតរបស់ខ្លួនឯងប្រៀបធៀបដូចជាមនុស្សអវិជ្ជាបិទបាំងហ្នឹងហើយប៉ុន្តែញាតិញោមខ្លះគាត់បានគិតគាត់បានទេរិះអំពីដំណើរនៃជីវិតរបស់ខ្លួនឯងគាត់តែងតែពិចារណាអំពីដំណើរជីវិតរបស់គាត់មួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយថ្ងៃមួយខែមួយឆ្នាំទៅមួយឆ្នាំគាត់តែងតែគិតតែងតែរិះអំពីជីវិតរបស់គាត់អត់ចុះហេតុអីចាំបាច់មកពិចារណាអាយុជីវិតរបស់ខ្លួនឯងទៅអីយើងមិនពិចារណាទេយើងមិនបាច់គិតទេប្រឹងប្រែងទៅរកស៊ីទៅប្រឹងប្រែងប្រកបមុខរបរចិញ្ចឹមជីវិតទៅដល់ម៉ោងបាយបាយដល់ម៉ោងដេកគឺដេកងើពីដេកបាយទៀតអស់ពីបាយហើយដល់ពេលវេលាត្រូវប្រកបមុខរបររកស៊ីរកស៊ីទៀតរកស៊ីហើយចប់មកហូបទៀតហូបហើយដេកទៀតវាអត់មានតម្លៃអីសោះញាតិញោមការរស់នៅវាគ្មានតម្លៃអីទេការរស់នៅដោយមិនបានគិតអំពីជីវិតរបស់ខ្លួនឯងញាតិញោមខ្លះគាត់មិនបានដឹងទេហើយគាត់ក៏មិនបានហ៊ានគិតដែរអំពីជីវិតរបស់ខ្លួនឯងហ្នឹង គាត់ថាគិតធ្វើអីនាំឲ្យអពមង្គលវានាំឲ្យយើងវាអន្តរាយណាញាតិញោមខ្លះណាគ្រាន់តែគេលឺគេនិយាយថាអេអារឿងស្លាប់រឿងងាប់អីអញ្ចេះអន្ទិញរឿងណាណីគាត់មិនចង់លឺមិនចង់ដឹងទេហេតុអីបានគាត់មិនចង់ដឹងព្រោះថាអារឿងហ្នឹងវារឿងចង្រៃណារឿងដែលគាត់មិនចង់បានរឿងដែលយើងមិនចង់ទទួលយកអារឿងសក្តីស្លាប់ហ្នឹងប៉ុន្តែគ្រាន់តែចង់សួរបញ្ជាក់ញាតិញោមទាំងអស់គ្នាថាឥឡូវប្រសិនបើយើងមិនបានពិចារណាយើងមិនបានគិតហើយយើងអត់បានទេរិះអីទេប៉ុន្តែញាតិញោមខ្លះគាត់បានគិតបានពិចារណាហើយសួរថាតើទីបញ្ចប់នៃជីវិតរបស់ញោមទាំងពីរហ្នឹងចង់ក្រោយស្លាប់ដែរឬអត់ញោមញោមមកចឹងនោះហ៎ញោមហាមាត់អស់ហើយមើលចង់ក្រោយបញ្ចប់ជីវិតចង់ក្រោយរបស់យើងស្លាប់អត់ស្លាប់ដូចគ្នាអញ្ចឹងញោមឥឡូវអាត្មាបាយក្រោយមកវិញអាចចុះហេតុអីចាំបាច់ពិចារណាធ្វើអីបើចង់ក្រោយយើងស្លាប់ដូចតែគ្នាអញ្ចឹងហ្នឹងដោយសារពពុទ្ធឲ្យយើងនឹងមានសតិឲ្យយើងនឹងមានស្មារតីរលឹកឡើងព្រោះញាតិញោមខ្លះគាត់តក់ស្លុតគាត់ភ័យខ្លាចមិនចង់បានមិនចង់យកមិនចង់ទទួលមានញោមណាមួយចង់បានទេញោមអត់ចង់បានទេហើយញោមអង្គុយលើកៅអីណាចង់បានទេអត់ទេញោមឲ្យអត់ចង់បានទេសូម្បីតែលឺក៏មិនចង់លឺផងគ្រាន់តែលឺស្មូតចាក់បុនខ្មោចហ្នឹងក៏ខ្លាចដែរញ័រជើងទៅកយប់ឡើងចាក់មេក្រូអីអីណារួញជើងអស់ហើយភ័យភ័យខ្លាចខ្មោចមកខ្លាចខ្មោចយកទៅតាមយកទៅជាមួយអានោះវាអញ្ចឹងដែរនេះដោយសារឲ្យយើងវាខ្លាចស្លាប់ហ្នឹងចឹងគ្រាន់ញាតិញោមទាំងអស់គ្នាគិតពិចារណាទាំងអស់គ្នាគិតហើយពិចារណាតែសិនបើយើងគ្រាន់តែគិតហើយយើងមិនបានពិចារណាក៏មិនបានដែរគិតហើយយើងពិចារណាហើយយើងនឹងប្រតិបត្តិចំណុចនៃការប្រតិបត្តិនេះមិនមែនឲ្យញោមអង្គុយសមាធិឲ្យញោមអង្គុយស្មឹងអីណាដូចជាប្រសងដូចអីទេមិនបាច់ទេនៅក្នុងការប្រតិបត្តិនេះគ្រាន់ឲ្យញោមគិតអំពីដំណើរនៃជីវិតរបស់ខ្លួនយើងថាអាត្មាអញនេះជីវិតគៀកដល់ហើយគៀកដល់សេចក្តីស្លាប់ហើយគៀកដល់សេចក្តីស្លាប់ហើយចឹងយើងគ្រាន់បានពិចារណាអញ្ចឹងយើងគិតអញ្ចឹងនៅពេលដែលយើងគៀកដល់សេចក្តីស្លាប់យើងលែងភ័យណាញោមណាយើងលែងភ័យហើយទោះបីតែយើងភ័យក៏យើងគិតថាមុននឹងក្រោយគង់តែស្លាប់អញ្ចឹងអានេះមិនមែនថាញោមថាចាំមុននឹងក្រោយគង់ស្លាប់ស្លាប់ហើយមកចាអត់ទេមិនអញ្ចឹងទេគ្រាន់ឲ្យយើងចេះគិតឲ្យយើងពិចារណារៀនធ្វើជាមនុស្សឲ្យមានតម្លៃមិនកើតមកជីវិតមកជីវ៉ានឹងហើយរស់បាន50 60ឆ្នាំដែរអត់បានធ្វើជាប្រយោជន៍ដល់ខ្លួនឯងអត់បានធ្វើជាប្រយោជន៍ដល់សង្គមបំពុលទុកគេនៅក្នុងភូមិណាអញអញពេញក្នុងភូមិទាំងអស់អាក្នុងភូមិវាមួយលម៉ាក់ល្មមអាគ្រួសារឯងទៀតអាទេអាតែអញអញឆ្លោះទាស់តែងគ្នាមានបញ្ហានេះបញ្ហានោះរហូត ហើយបើនិយាយរឿងការធ្វើបុណ្យអត់អាលីងអត់បានធ្វើអីទេបុណ្យក៏អត់ទានក៏អត់សិលភាវនាអត់ទាំងអស់ចប់ហើយអវੰសរោហើយដាំក្បាលចុះក្រោមហើយណាយំណាដាំក្បាលចុះក្រោមហើយអត់ចុះហេតុអីបើដាំក្បាលចុះក្រោមអញ្ចឹងមកពីយើងវាគ្មានអីទីពឹងសម្រាប់ខ្លួនឯងនៅពេលណាដែលយើងស្លាប់អំពីលោកនឹងទៅ។